ងត្រង់បានមួយសលីទេចេញធ្វើការមកត្រង់បានមួយសលីទេយកកូនមកដើរលេងមកមុជទឹកនៅមកនេះឲ្យស្វាងអឺបើមកមកទៀតមិនឡើងទៅសំងំឯងនាំដើរទៀតឲ្យយុគនេះអូស្គាល់តែតាមណាដែរ